100 billion people in the world accumulated. Yeah. ដូច្នេះយើងត្រូវដឹងថាមានមនុស្ស600លានអ្នកនៅលើពិភពលោកបានន័យថានៅជុំវិញពិភពលោកនោះមានអ្នកផ្លិត600លានអ្នកប៉ុន្តែដល់ពេលដែលគាត់ដឹកវិញ្ញាណគាត់បានទៅពិភពមួយហៅថានគរឋានសួគ៌ទៅដល់ពេលគាត់មកវិញគាត់បានទុកផុសតាងបានន័យថាគាត់ធ្វើគាត់ធ្វើអានេះខ្ញុំអត់សូវចេះភាសាខ្មែរទេនិយាយអត់ស្អីអញ្ចឹងគាត់ទុកជាផុសតាងសម្រាប់ឲ្យយើងដឹងថានេះជាការពិតដែលព្រះបានបង្កើតពិភពលោកគឺនគរឋានសួគ៌និងបឹងភ្លើង They don't need to tell a lie to us because even though they tell a lie to us, what is benefit for them to from us? Nothing. That's why they don't need to tell a lie to us. ដូច្នេះពេលពួកគាត់និយាយគាត់ត្រឡប់មករូបកាយគាត់វិញហើយគាត់បានធ្វើជាផុសតាងគាត់បានធ្វើជាស័យថាពិតជាមានរបស់ពិតជាមានឋានសួគ៌និងឋានរូបនិងបឹងភ្លើងពិតប្រកបមែនហើយពួកគាត់ក៏អត់កុហកពួកយើងដែរព្រោះដោយសារតែកុហកពួកយើងដែរតែគាត់ទទួលបានអីអញ្ចឹងគាត់មិនអាចកុហកយើងបានទេ So let's summarize. In the beginning there is a true God. In the beginning. ដូច្នេះហើយនៅមុនដំបូងអស់យើងមានព្រះពិតតែមួយ And God made everything into a human being, and the human being was made for God because they are image of God. They are lover of God. ដូច្នេះហើយនៅពេលដែលព្រះទ្រង់បានបង្កើតរបស់ទាំងអស់នៅលើផែនដីព្រះអង្គបានបង្កើតមនុស្សដើម្បីឲ្យធ្វើឲ្យយើងទាំងអស់គ្នាគឺតំណាងជាតួអង្គព្រះអង្គហើយព្រះអង្គបង្កើតពួកយើងទាំងអស់គ្នានៅក្នុងសេចក្តីស្រឡាញ់ទ្រង់ But the problem is, even though they are made as God's love, they turned away from God and they became corrupt, and they became a sinner more severely. ដូច្នេះហើយនៅពេលដែលព្រះអង្គបានបង្កើតមនុស្សមកនៅក្នុងសេចក្តីស្រឡាញ់ព្រះអង្គមនុស្សដំបូងបានធ្វើកំហុសខុសឆ្គងជាមួយព្រះអង្គដូច្នេះហើយនៅពេលដែលធ្វើកំហុសខុសឆ្គងហើយកំហុសនោះកាន់តែធំទៅបានកើនឡើងបានធ្វើឲ្យយើងបានអាចចេញពីព្រះជាម្ចាស់ That's why most important thing is not to get the money, not to enjoy our life, but to return to God because God is our creator. God is our lover, real lover, and God is our judge after death. ទោះបីជាមនុស្សដំបូងធ្វើការខុសឆ្គងជាមួយនឹងព្រះជាម្ចាស់ក៏ដោយប៉ុន្តែព្រះអង្គនៅតែស្រឡាញ់ពួកយើងដូច្នេះហើយនៅពេលចំនួនយើងក្រោយយើងត្រូវតែស្វែងរកព្រះយើងត្រូវតែសិក្សាព្រះបន្ទូលព្រះដើម្បីឲ្យយើងអស់គ្នាបានស្គាល់ព្រះព្រោះព្រះអង្គជាម្ចាស់ជាអ្នកបង្កើតក្របពូជមនុស្សដំបូងហើយក៏ជាអ្នកជំនុំជម្រះរាល់មនុស្សទាំងអស់លើផែនដីផង If you return to God, we can restore the meaning of the life. We are first time we were made as a God's love. We can restore meaning of the life. ដូច្នេះហើយបងប្អូនត្រូវដឹងថានៅពេលដែលយើងទាំងអស់គ្នាបានន័យថាចំនួនយើងនៅពេលដែលយើងបានស្គាល់ព្រះបានយើងបានត្រឡប់ទៅឯព្រះវិញយើងនឹងរស់នៅក្នុងជីវិតមួយដែលមានន័យខ្លឹមសារបានន័យថាយើងរស់នៅគឺមានន័យ And if we return to God, we can get the true happiness from God because God is life, God is our real supplier. ដូច្នេះយើងត្រូវដឹងថានៅពេលដែលយើងត្រឡប់ទៅព្រះជាម្ចាស់វិញយើងនឹងទទួលនៅសេចក្តីសន្តិភាពនិងទាំងពលជីវិតរបស់យើងគឺពោពេញដោយសេចក្តីសប្បាយរីករាយព្រោះព្រះអង្គគឺជាអ្នកផ្ដល់របស់អ្វីសម្រាប់ជីវិតយើង And even though when we die, we will go to heaven. That's why we cannot be controlled by fear of death, even though the death will come on us suddenly. ដូច្នេះហើយនៅពេលដែលយើងស្លាប់ទៅជីវិតរបស់យើងបានទៅរស់នៅឯនគរឋានសួគ៌អញ្ចឹងសេចក្តីស្លាប់លែងមាននៅក្នុងជីវិតយើងទៀតហើយគឺយើងរស់នៅអស់កលជីវិត That's why we should return to God. How? Through the Bible. How? Through our pure conscience. How? Through the near-death experience testimony. ដូច្នេះហើយយើងត្រូវតែត្រឡប់ទៅព្រះអង្គវិញយើងសួរថាយើងត្រូវត្រឡប់ទៅព្រះអង្គវិញតាមរបៀបណាគឺតាមរយៈការសិក្សាព្រះគម្ពីរតាមរយៈអ្វីដែលយើងគិតថាតាមរយៈមានបងប្អូនជាច្រើនដែលគាត់បានគឺថាបានវិញ្ញាណគាត់បានផ្លឹកចេញទៅហើយគាត់បានមកធ្វើទីបន្ទាល់ជាក់ស្ដែងឲ្យយើងឃើញ
ហើយតាមរយៈដួងចិត្តដ៏បរិសុទ្ធរបស់ពួកយើង But the problem is, okay, you can take a picture. Yeah. But the problem is, nobody want to return to God because they just focus on worldly desire, worldly pleasure, worldly happiness, something like that, worldly idol. ដូច្នេះបងប្អូនត្រូវនឹងថាហេតុអ្វីបានជាយើងនេះហេតុអ្វីបានយើងមិនបាននេះដោយសារយើងមិនចង់មើលបន្ទុកព្រះវិញដោយសារយើងគិតគូរអំពីការស្វែងរកប្រាក់យើងគិតអំពីការបន់ស្រន់រូបសំណាកផ្សេងដូច្នេះហើយទើបយើងមិនអាចមានគំនិតមួយទៅស្វែងរកលោកព្រះជាម្ចាស់វិញ Instead of returning to God, they just want to get the money only, make the money only. They thought that the money can make them peaceful and happily. They were confused. Money cannot do anything. Money can do something, but money cannot do everything for them. ដូច្នេះហើយពួកគេតែងតែគិតថានៅពេលដែលមានលុយក៏ពេលពួកគេរលួយបានច្រើនជីវិតរបស់គេពុំពេញដោយសេចក្តីសប្បាយរីករាយនិងសុភមង្គលប៉ុន្តែពួកគេគិតចឹងគឺច្រឡំនៅពេលដែលមានលុយមិនអាចមានសុភមង្គលនិងសេចក្តីរីករាយនិងសេចក្តីសុខសាន្តបានទេ And also they are confused. Which God is wrong and right? They don't know. And they said, the Buddhism is our religion. That's why we should try to worship the Buddha as our true God. Why should they say like this? First of all, they should think about that Buddha is the right God or not. Yeah. ដូច្នេះយើងត្រូវដឹងថានៅពេលដែលយើងជាជនជាតិខ្មែរយើងជឿលើព្រះពុទ្ធអញ្ចឹងមានជនបងប្អូនខ្មែរជាច្រើនបានមកថ្វាយបង្គំរូបសំណាកព្រះពុទ្ធអញ្ចឹងពួកគេត្រូវដឹងថាតើព្រះពុទ្ធនោះគឺជាព្រះពិតឬក៏គ្រាន់តែជាតួអង្គសាសនា As you know, in the world there are 1 million religion in the world. 1 million religion. ដូច្នេះលើពិភពលោកយើងមានសាសនាចំនួន1លានសាសនា Among the one religion, Christianity is number 1, and the Islam number 2, and Buddhism and the Hinduism number 3, and Buddhism number 4. The Buddhism is just number 4, not the number 1 in the world. ដូច្នេះយើងត្រូវដឹងថានៅពិភពលោកទាំងមូលគេហៅសាសនាគ្រិស្តគឺជាប់លេខ1សាសនាកាតូលិកនោះជាប់លេខ2ហើយHindu ជាប់លេខ3ហើយសាសនាព្រះពុទ្ធយើងគឺជាប់លេខ4អញ្ចឹងពិភពលោកយើងនេះយើងដឹងថាសាសនាទាំងអស់គឺមានតំណាងសាសនានីមួយៗ Now she is a now is believer of Hinduism. យើងមើលស្ត្រីជនជាតិឥណ្ឌានេះគឺគាត់គោរពសាសនា Hindu. But you know that it's so ridiculous. So the funny story because the Hinduism there are at least the 300 billion idols in the Hinduism. So many idols in the Hinduism. They worship so many idols in their whole life. How can they worship? How can they devote? Impossible. How can they know the will of the so many idols? Impossible. It's kind of the ridiculous things. ដូច្នេះយើងមើលគាត់ថាសាសនា Hindu មួយវាមានរូបសំណាកវាដល់300រូបសំណាកតំណាងឲ្យសាសនា Hindu ហ្នឹងអញ្ចឹងសួរតែមួយណាអាចជឿទៅជារូបសំណាកព្រះពិតសម្រាប់ពួកគាត់អញ្ចឹងបានតែគាត់ចិត្តថាពួកដូចជាការនិយាយរបស់ពួកគាត់ចិត្តថាស្វែងគុំឲ្យតែគេតំណាងអីគឺយកនឹងស្វែងគុំ What about Buddhism? Buddhism is reformed Hinduism. You know that? Buddha is a member of the believer of the Hindu. After that, Buddha reformed Hinduism to reform the religion. That's why we can say Buddhism comes from the Hinduism. ដូច្នេះយើងមើលថា Hindu ហ្នឹងគាត់ជឿសាសនាហ្នឹងប៉ុន្តែយើងមើលតំណែងតំណងរវាងគេហៅញាតិសន្តានរបស់គាត់អញ្ចឹងយើងមើលប្រពុតហ្នឹងចេញពី Hindu មក That's why the principle of the doctrine of the Buddhism and the Hinduism is similar. It's almost the same. យើងមើលការថ្វាយបង្គំនិងការគោរពប្រពៃណីទំនៀមទម្លាប់របស់សាសនា Hindu ហើយប្រពុតហ្នឹងគឺវាស្រដៀងគ្នា You know? But the difference between the Hinduism and Buddhism, there is one thing. One thing is Hinduism, there is a lot of the idol, but Buddhism there is no idol. Buddha is not the idol. Buddha didn't insist that I am God. Buddha never said like this, never declared like I am true God. He didn't say like this. When he died, he said to all people, his disciples, like this: you should
do your best to find the truth. To find the truth. I'm not the God, and you are not the God. So you should try to find the truth. Don't try to believe idol. Lots of idol like Hinduism. Just try to truth. He didn't declare that I'm God. He didn't say like that. nhưng màនៅសាសនា Hindu យើងការគិតពិតគឺថ្វាយបង្គំជារូបសំណាកប៉ុន្តែសាសនាពុទ្ធមានព្រះបន្ទូលថាពុទ្ធហ្នឹងមិនមែនជាព្រះទេអញ្ចឹងគាត់ថាឲ្យយើងជនមនុស្សចំណងក្រោយគឺស្វែងរកព្រះស្វែងរកសេចក្តីពិតអញ្ចឹងនៅពេលដែលយើងជឿពុទ្ធបានន័យថាអ្នកដែលជនជាតិខ្មែរបើសិនជាគាត់ជឿពុទ្ធគាត់នឹងអាចស្វែងរកព្រះទេព្រោះពុទ្ធមានព្រះបន្ទូលថាគាត់មិនមែនជាព្រះទេ Even though Buddha never declared that he is God, but the problem is all the follower of the Buddha is trying to worship Buddha as their God. It's a ridiculous thing. It's a funny story. ដូច្នេះហើយទោះបីជាពុទ្ធបានប្រកាសថាគាត់នឹងមិនមែនជាព្រះពិតក៏ដោយប៉ុន្តែអ្នកដែលដើរតាមគាត់ហ្នឹងបានន័យថាសមាជិកដែលដើរជាមួយគាត់ហ្នឹងគេខ្ជិលរកព្រះគេខ្ជិលស្វែងរកព្រះដោយសារឃើញពុទ្ធហ្នឹងជាតួអង្គមួយល្អអញ្ចឹងការខុសឆ្គងដ៏ធំបំផុតរបស់អ្នកដែលតាមពុទ្ធហ្នឹងគឺគាត់យកពុទ្ធតំណាងជាព្រះរបស់ពួកគាត់អញ្ចឹងបានធ្វើឲ្យមនុស្សចំណងក្រោយហ្នឹងធ្វើតាមពួកគាត់ដែរ You know, Buddha was born in Nepal. Buddha was born in Nepal long times ago. If the Buddha is God, why Buddha should be born in the Nepal? If he's God, he should make the Nepal instead of being born in Nepal. ពីមើលពុទ្ធហ្នឹងបានប្រសូតនៅប្រទេសឥណ្ឌារដ្ឋនេប៉ាល់អញ្ចឹងសួរថាបើសិនជាពុទ្ធជាព្រះពិតមែនពុទ្ធមិនមែនកើតនៅនេប៉ាល់ទេពុទ្ធទៅបង្កើតរដ្ឋនេប៉ាល់នឹងវិញ You know? And also he died 8 years old with some bad food. He was infected by bad food poison. At the time he died immediately. If he was God, why should he die immediately after bad food, which were served by his disciple? ដូច្នេះហើយយើងត្រូវដឹងថាពុទ្ធហ្នឹងគាត់បានស្លាប់នៅអាយុ80ឆ្នាំដោយសារការញ៉ាំអាហារហ្នឹងវាអាហារអត់ល្អនៅអាហារហ្នឹងវាមេរោគអញ្ចឹងបានធ្វើឲ្យគាត់ស្លាប់យើងសួរថាបើពុទ្ធជាព្រះមែនតើហេតុអីបានគាត់ស្លាប់ You know? So we should find out right way to get to the truth. The money cannot save us from all our problem, and our idol cannot save us from all our difficulty. Only God can clear everything. យើងមើលទោះបីជាយើងមានលុយច្រើនប៉ុណ្ណាដោយប៉ុន្តែលុយនោះមិនអាចដោះស្រាយរាល់បញ្ហារបស់យើងបានទេទោះបីជាមនុស្សយើងទាំងអស់គ្នាខំប្រឹងថ្វាយបង្គំរូបសំណាកបានន័យថារូបចម្លាក់ផ្សេងៗដែលធ្វើពីដៃមនុស្សជាច្រើនក៏មិនអាចជួយយើងឲ្យរួចពីបញ្ហាឯបានដែរ But the one more problem is, if they reject God as their true God, when they die, through their corruption, they will be punished into the lake of fire eternally. It's a real true problem for them. ដូច្នេះហើយនៅពេលដែលពួកគាត់ជឿលើព្រះដែលជាព្រះពិតពួកគាត់នៅពេលដែលស្លាប់ទៅពួកគាត់នឹងធ្លាក់ទៅឯបឹង You know that in the world there are lots of people who commit crime many times, but they never be punished at all in the court of law. In the court of the law, sometimes they were punished, but most of them were not punished by judge, by police, right? Because in this world there is no just. But when we die, we will meet true just from God, right? We will be judged by God purely, not unfairly, purely. Yeah. After that, we will be thrown into the lake of fire through our wicked will, wicked deed, bad things. Yeah. យើងមើលការនៅលើពិភពលោករឿងនេះនៅពេលដែលយើងធ្វើខុសប៉ូលីសនឹងចាប់យើងមែនអត់អញ្ចឹងដូចគ្នានៅពេលដែលយើងជីវិតរបស់យើងនៅដែលយើងរស់នៅឡើយនៅពេលដែលយើងស្លាប់ទៅនៅពេលដែលយើងមានកំហុសឆ្គងយើងប្រព្រឹត្តបាបនឹងត្រូវទទួលការជំនុំជម្រះពីព្រះជាម្ចាស់អ
អញ្ចឹងនៅការជំនុំនេះនៅពេលដែលយើងជាមនុស្សសុចរិតជំនួសល្អយើងនឹងទៅរស់នៅកឋានសួគ៌ប៉ុន្តែនៅពេលដែលយើងជាមនុស្សមានទោសយើងនឹងធ្លាក់ទៅក្នុងបន្ទភ្លើង You know? Yeah. But just most of people just worry about the infection being impacted by corona only. The more serious problem is not the corona, it's bang flu. ដូច្នេះយើងមើលមនុស្សយើងនៅសម័យនេះ2020នេះពួកគេកំពុងតែព្រួយបារម្ភអំពីមេរោគកូវីដ ប៉ុន្តែអ្វីដែលខ្លាំងជាងកូវីដនោះគឺរូបកាយពលិវិញ្ញាណអ្វីដែលខ្លាំងជាងកូវីដគឺវិញ្ញាណយើងនៅពេលស្លាប់ទៅគឺយើងនៅក្នុងបឹងភ្លើងបានន័យថាកូវីដវាមានរយៈពេលខ្លីប៉ុន្តែវិញ្ញាណយើងដែលធ្លាក់ទៅក្នុងបឹងភ្លើងគឺអស់កលជានិច្ច Corona can terminate their life only, precious life only, but their sin will terminate their eternal life in the heaven. ដូច្នេះហើយកូវីដគាត់តែអាចធ្វើឲ្យយើងស្លាប់ដូចថាជីវិតរូបកាយឬផែនដីតែប៉ុណ្ណោះទេតែប៉ះពាល់ឲ្យយើងស្លាប់ប៉ុន្តែយើងត្រូវដឹងថាវិញ្ញាណយើងគឺជាវិញ្ញាណមួយដែលរស់នៅអកលនៃអញ្ចឹងបឹងភ្លើងនេះតែពេលយើងធ្លាក់ហើយគឺយើងនឹងរងទុក្ខវេទនាអកលនៃអញ្ចឹងយើងត្រូវបែងចែកពីកូវីដនិងអំពីអំពើបាបរបស់យើង You know? That's why we should return to God like this. ដូច្នេះហើយបងប្អូនយើងអស់គ្នាត្រូវតែត្រឡប់ទៅរកអព្រះវិញដើម្បីឲ្យយើងបានទទួលនូវសេចក្តីសង្គ្រោះ To be restored as a God's kid, to be restored, to get the true happiness, to be restored, to live with God forever in the heaven. ដូច្នេះហើយយើងត្រូវតែត្រឡប់ទៅព្រះអង្គវិញដើម្បីរស់នៅជាកូនស្ងួនគ្នារបស់ព្រះអង្គយើងត្រូវតែត្រឡប់ទៅព្រះអង្គវិញដើម្បីទទួលនៅសេចក្តីសុខសាន្តនិងសុភមង្គលយើងត្រូវតែត្រឡប់ទៅព្រះអង្គវិញរស់នៅដោយមានជីវិតអស់កលជានិច្ចជាមួយនឹងព្រះអង្គ But the problem is, lots of people doesn't care God's word. Instead of they're focusing on the words of God, they just pretend to be a good church goer. Whenever they meet the Sunday worship time, they try to worship the God, but not to focus on the hearing the words of God, but to focus on their worshiping only. It's a truth. It's a problem. ដូច្នេះហើយមានបញ្ហាជាច្រើនសម្រាប់យើងដែលជាអ្នកជឿព្រះអង្គប៉ុន្តែជួនកាលយើងគ្រាន់តែទៅប្រតិព្រះវិហារបានន័យថាយើងផ្ដោតទៅលើតែការទៅថ្វាយបង្គំព្រះវិហារប៉ុន្តែយើងអាចបានយកចិត្តទុកដាក់ជាមួយនឹងព្រះបន្ទូលព្រះអង្គ So more important thing is not the church, but the words of God, because words of God, through the words of God, we can meet God. ដូច្នេះហើយយើងមិនផ្ដោតទៅលើតែការទៅថ្វាយបង្គំព្រះអង្គនៅព្រះវិហារប៉ុណ្ណោះទេប៉ុន្តែយើងត្រូវការតែអានព្រះគម្ពីរព្រោះនៅក្នុងព្រះគម្ពីរមានព្រះបន្ទូលរបស់ព្រះបានន័យថាព្រះបន្ទូលរបស់ព្រះហ្នឹងដែលអាចនាំយើងឲ្យទៅនៅឯនគរឋានសួគ៌ And as you know, in the world there are lots kinds of the church, like the Presbyterian, Catholic, Methodist. Their teaching is different from other denomination doctrine. So, what kind of the teaching should we believe? Only Bible, not their doctrine. ដូច្នេះហើយយើងត្រូវដឹងថាមានព្រះវិហារជាច្រើននៅលើពិភពលោកយើងនេះហើយមាននិកាយជាច្រើនដែរមាននិកាយកាតូលិកមានបាប្ទីសមានPresbyterian អញ្ចឹងនិកាយច្រើនតើយើងត្រូវតែដឹងថាតើពួកគាត់បង្រៀនយើងអំពីគោលលទ្ធិណាមួយជួនកាលព្រះវិហារខ្លះបង្រៀនពីគោលលទ្ធិតខ្លួនបានយកព្រះគម្ពីរទៅបង្រៀនយើងទេ You know. Before I was a Presbyterian church member, but after getting the salvation, I became the believer, follower of the Bible, not the Methodist, not the Presbyterian, not the Baptist, only follower of the Bible. ដូច្នេះហើយពីមុនគាត់ក៏ជានិកាយ Presbyterian និកាយចាស់ទុំយ៉ាងនិកាយចាស់ទុំនៅកូរ៉េអញ្ចឹងពីមុនគាត់ជាខាងនិកាយចាស់ទុំដែរប៉ុន្តែនៅពេលដែលគាត់បានទទួលនូវសេចក្តីសង្គ្រោះតាមរយៈព្រះបន្ទូលព្រះអង្គគឺឥឡូវនេះគាត់ជឿលើព្រះគម្ពីរតែមួយមុខទេអត់ជឿលើនិកាយផ្សេងទេ Because God gave us only His words of God, not the corrupt church. ដូច្នេះហើយមានតែព្រះគម្ពីរមួយគត់ដែលអាចធ្វើឲ្យដួងចិត្តយើងអាចផ្លាស់ប្ដូរយើងមានតែការអានព្រះបន្ទូលក្នុងព្រះមួយគត់ដែលអាននៅក្នុងព្រះគម្ពីរមួយគត់ដែលអាចនាំយើងទៅអនុគរឋានសួគ៌បានមិនមែន
គ្រូបង្រៀននៅព្រះវិហារមិនមែនបងប្អូនសមាជិកនៅព្រះវិហារដែលអាចនាំយើងទៅបានគឺចាំថាបើយើងទៀមទានៅពេលដែលយើងជឿព្រះអង្គយើងត្រូវតែអានព្រះគម្ពីរ Yole. So from now on, we will talk about the God's evidence using the Bible and near-death experience and our pure conscience. ដូច្នេះហើយយើងនឹងបង្រៀនបងប្អូនបន្ថែមអំពីព្រះបន្ទូលនៅក្នុងព្រះគម្ពីរអំពីផុសតាំងជាច្រើនអំពីអ្វីដែលព្រះអង្គចង់ឲ្យយើងធ្វើ As you know, in the world there is an evolution theory. They said all men come from nothing. Yeah, like this. Evolution theory. ដូច្នេះនៅពីវិវរណៈបានបង្ហាញយើងអំពីផុសតាំងជាច្រើនអំពីដំណាក់កាលជាច្រើនមុននឹងការបង្កើតរបស់ព្រះជាម្ចាស់ From nothing, something happened, and from the something, the organism, microorganism, were formed. From the microorganism of the organism, the human being formed. Is a evolution series theory. យើងមើលនៅក្នុងព្រះពីវិវរណៈបានសរសេរអំពីពួកវិទ្យាសាស្ត្រដែលថារបស់ទាំងអស់គឺកើតមកពីការវិវត្តរបស់ធម្មជាតិ So can you guess from the stone the cockroach can be formed, and from the cockroach human being can be formed? Impossible. យើងមើលថាការវិវត្តនៃធម្មជាតិតើការវិវត្តអំពីជារុក្ខជាតិអំពីសត្វឬរបស់ផ្សេងៗតើវាអាចខ្លាយជាមនុស្សបានអត់បើសិនជាការវិវត្តនឹងកើតឡើងមក Really? Stone is just a stone. Stone cannot be the cockroach. ដូច្នេះយើងត្រូវដឹងថាដុំថ្មគឺជាដុំថ្មដុំថ្មហ្នឹងអាចខ្លាយជាសត្វចរិតឬកលាបាន And cockroach cannot be human being. Impossible. យើងមើលកលាទៅចរិតហ្នឹងវាមិនអាចខ្លាយទៅជាមនុស្សបានទេដោយសារវាមានពូជរបស់វា We know in the human beings species there are lots kinds of the human beings race like black color, white color, yellow color, something like that. But all human beings has one same blood. Yeah. យើងទោះបីជាមនុស្សយើងជាច្រើននៅលើពិភពលោកទោះបីជាមានពណ៌សម្បុរខុសគ្នាក៏ដោយប៉ុន្តែយើងត្រូវដឹងថាមនុស្សយើងមានឈាមតែមួយមានឈាមដូចគ្នា So we can say between among the same species among the same species like one kind of animal species, one kind of the fish, one kind of the species. Yeah, maybe it's wrong. So yeah. So between the species there is some various kinds of the things will happen. Yeah, but that kind of thing cannot be formed from the other kind of species. Impossible. If it should be like this, the stone should be turned. The stone should be turned into the cockroach. And cockroach should be turned into human being like this. ដូចតែយើងត្រូវគិតថាពីការវិវត្តរបស់ទាំងអស់នេះវាមិនអាចឲ្យទៅខ្លាយជាមនុស្សបានទេព្រោះអីរបស់វត្ថុទាំងអស់នេះគឺជាតំណាងឲ្យគេហៅថាតំណាងឲ្យគោលជីវិតនីមួយៗ And also from the monkey human being never be formed because there are lots of the apes puzzle, but that kind of the ape puzzle turn out is false, is fake, is wrong. So there is no evidence of the ape like this. Yeah, it is turn out like this. There is no ape puzzle, just monkey or human being, two kind of things. ដូច្នេះហើយយើងមើលការរៀនពីប្រវត្តិសាស្ត្ររបស់ដកវានៅឆ្នាំទី9គេថាមនុស្សហ្នឹងវិវត្តពីសត្វស្វាហើយស្វាហ្នឹងជាពូជតាមម្យ៉ាងដែលវិវត្តមកអញ្ចឹងនៅក្នុងព្រះគម្ពីរមិនបានបញ្ជាក់ប្រាប់យើងទេនៅពេលដែលស្វាគឺជាសត្វស្វាទោះបីជាយើងយកសត្វស្វាយកឆ្អឹងវាយកគេហៅID វាទៅផលិត
យ៉ាងម៉េចក៏ស្វានៅតែស្វាប៉ុន្តែមនុស្សគឺជាពូជពងមនុស្សនៅពេលយើងប្រឌិតទៅគឺបានន័យថាពីរផ្នែកហ្នឹងគឺបង្កើតភាពផ្សេងគ្នា You know? So we can say God created everything. We now come from the evolution theory. ដូច្នេះយើងត្រូវនឹងថាព្រះបានបង្កើតរបស់ទាំងអស់លើផែនទីអញ្ចឹងមនុស្សយើងរបស់ទាំងអស់លើផែនដីមិនមែនកើតមកពីការវិវត្តទេគឺកើតមកពីមានអ្នកបង្កើត And the Bible said when the God made the earth, the core of the earth was made of the turning fire. Yeah. ដូច្នេះហើយយើងត្រូវដឹងថានៅក្នុងព្រះគម្ពីរយោបបានន័យថាពីក្នុងដីនោះមានចេញជាអាហារហើយនៅខាងក្រោមដីនោះក៏ត្រឡប់ទៅឡើងដូចជាត្រូវភ្លើងឆេះ Okay, let's read together. បាទសូមអានអរគ្នា1 2 3ពីក្នុងដីនោះមានចេញជាអាហារហើយនៅខាងក្រោមដីខាងនោះក៏ត្រឡប់ទៅឡើងដូចជាត្រូវភ្លើងឆេះ The Bible said, in the core of the earth there is a burning fire. ដូច្នេះយើងត្រូវដឹងថានៅខាងក្រោមសតវដីយើងហ្នឹងវាមិនដីនឹងមានដីថ្មប៉ុន្តែវាមានដីដូចជាថ្មកំបោរវាអញ្ចឹងក៏បងត្រូវមើលអំពីផ្ទុះភ្នំភ្លើងអញ្ចឹងតែខាងក្រោមដីវាមានដូចជាម៉ែភ្នំភ្លើង And the burning fire is circulated each other. Yeah, like this. អញ្ចឹងវាមើលនៅខាងក្រោមដីយើងគឺធ្លាប់ឃើញហើយនៅពេលដែលយើងឃើញផ្ទុះភ្នំភ្លើងអីគេថតជាឯកសារនេះនៅខាងក្រោមផ្ទៃដីយើងគឺអញ្ចឹងនៅពេលដែលមានផ្ទៃដីមានកម្ដៅវិញបានធ្វើឲ្យរុក្ខជាតិធ្វើឲ្យជីវិតយើងអស់គ្នារស់នៅអាស្រ័យលើការគ្រប់គ្រងអញ្ចឹង Because the inner core of the earth and the outer core of the earth temperature is different from each other. That's why there is a circulation. Heat circulation like this. ដូច្នេះហើយយើងមើល snow ផែនដីនេះគឺមានកម្ដៅខ្លាំងប៉ុន្តែបន្ទាប់ពី snow គឺមានចលនារង្វិល But Bible said there is a burning fire in the core of the earth, and the burning fire is circulated, is turning each other like this. ចឹងយើងមើលឲ្យនៅក្នុងនេះហ្នឹងវាមានដូចយើងអាននៅក្នុងព្រះគម្ពីរចឹង Yule, can you repeat after me? It is turned as a fire. It is turned as a fire in Quran. It is turned as a fire. យើងទីទៅថាជាភាសាខ្មែរត្រឡប់ត្រូវដូចជាភ្លើងឆេះ1 2 3ត្រឡប់ត្រូវដូចជាត្រូវភ្លើងឆេះ Amen. Amen. How can Bible know? Because Bible is the true words of God. តើហើយបានយើងព្រះបន្ទូលបានសរសេរដោយសារព្រះបន្ទូលគឺជាសេចក្តីពិតហើយព្រះបន្ទូលគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ And one more thing is, when God made the earth, God put the human being into Garden of Eden. Here. ដូច្នេះយើងត្រូវដឹងថាមនុស្សដំបូងដែលព្រះបង្កើតហ្នឹងគឺឲ្យរស់នៅក្នុងសួនច្បារមួយដាក់ឈ្មោះថាសួនច្បារអេដែន We have a father and mother, and we have a grandfather and mother. When you search our roots like this, we can meet one man, one woman. It's called Adam and Eve. ដូច្នេះហើយយើងបានកើតជាឪពុកម្ដាយរបស់យើងប៉ុន្តែនៅពេលដែលយើងរាប់ពីដំណរយើងទៅក្រោយវិញយើងនឹងជួបជីដូនជីតាយើងប្រកបគឺលោកតាអាដាមនិងលោកយាយអេវ៉ា You know, we can meet Adam and Eve. And the Bible said Adam and Eve lived in the Garden of Eden. But where is the Garden of Eden now? យើងមើលប្រសិនជាព្រះបានបង្កើតសួនច្បារអេដែនមកយើងមើលឥឡូវយើងអត់ឃើញសួនច្បារអេដែនទេតែយើងចង់បញ្ជាក់ថាតើសួនច្បារអេដែនហ្នឹងវានៅណាឥឡូវ Bible said Garden of Eden is surrounded by 4 rivers, and the 2 rivers still remain, Euphrates and Tigris, and 2 rivers located in Iraq, in the middle of Isaiah. ដូច្នេះហើយយើងមើលផ្ោះតាមបានបញ្ជាក់យើងនៅក្នុងសួនច្បារដែននោះវាលើស្ថិតនៅក្នុងប្រទេសអ៊ីរ៉ាក់ឥឡូវហើយទន្លេនៅក្នុងសួនច្បារដែននោះមាន4ទន្លេ4អញ្ចឹងទន្លេ2កំពុងតែមានវត្តមាននៅសប្តាហ៍ Yeah, there is Iraq, and in the Iraq there is a 2 rivers, Euphrates and Tigris. Bible said Garden of Eden was surrounded by 4 rivers, and 2 rivers' name is Euphrates, Tigris. That's why you can say Iraq is a part of the Garden of Eden. ដូច្នេះហើយយើងត្រូវដឹងថាសួនច្បារអេដែនដែលព្រះបានដាក់មនុស្សដំបូងពីមុនហ្នឹងគឺស្ថិតនៅក្នុងដែនដីទឹកដីអ៊ីរ៉ាក់
ចឹងគេដាក់ហ្នឹងគាត់ទៅទុកទន្លេ2បានន័យថាទន្លេ2ទៀតនោះវាបាត់បង់សំណើដើមប៉ុន្តែមានទន្លេ2ដែលនៅមានវត្តមានដល់សប្តាហ៍គឺ New Protest និងទន្លេមួយទៀតខ្ញុំអត់ច្បាស់ដែរប៉ុន្តែខ្ញុំមិនក្នុងនោះ You know, like the Cambodia was formed with the Mekong River, that all mankind hometown, first mankind the hometown was circulated by surrounded by the Euphrates River and Tigris River. It's located in the Iraq. ដូចគ្នាដែរយើងមានតំណាងប្រទេសយើងដែលមានដូចជានៅកម្ពុជាយើងមានតំណាងឲ្យប្រទេសយើងមានទន្លេមេគង្គហូរកាត់ដូចជាមុខវាំងអញ្ចឹងណាបែងចែកជា4អញ្ចឹងនៅនេះមានទន្លេ New Protest និងទន្លេ Euphrates. But scientists found all mankind come from this part, and they move around the other place, and they settle down their area. That's why Africa and Europe and USA and Asia were formed little by little. ដូច្នេះហើយអ្នកវិទ្យាសាស្ត្របានស្វែងរកទីតាំងដែលមនុស្សដំណើរកើតឡើងគឺនៅសួនច្បារដែននេះគឺនៅទឹកដីអ៊ីរ៉ាក់